ពេញបុរសម្នាក់ចេញពីផឹកស៊ីសង្ស័យស្រវឹងស្រឿងស្រឿងបើករថយន្តរ៉េងរ៉ូវើគេចពីម៉ូតូលើកំណាត់ផ្លូវជ្រុលទៅប្រលះរនាំងដៃពុះចែកទ្រុងផ្លូវបាក់អស់5ផ្ទាំងរួចហួសទៅបុករថយន្តលេខស៊ីគេនឹងម៉ូតូមួយគ្រឿងទៀតដួលបែកមុខដែលគ្រោះថ្នាក់នេះកើតឡើងកាលពីវេលាម៉ោងជាង9យប់ថ្ងៃទី15ខែកក្កដាឆ្នាំ2015នៅតាមបណ្ដោយមហាវិថីសហព័ន្ធរុស្ស៊ីទល់មុខនឹងផ្សារពោធិ៍ចិនតុងស្ថិតនៅសង្កាត់កាកាប់ខណ្ឌពោធិ៍សែនជ័យ